សួស្តីកូនកូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធអនឡាញរបស់សាលារៀនអន្តរជាតិអង្គការទី2ថ្ងៃនេះយើងសិក្សានៅមុខវិជ្ជាគីមីវិទ្យាចំពោះទី3អុកស៊ីតអាស៊ីតបាសនិងបាល់មេរៀនយើងសិក្សាគឺមេរៀនអាស៊ីតគឺតចប់នៅវីដេអូនេះខ្លឹមសារមេរៀនចឹងចំណុចយើងសិក្សានៅវីដេអូនេះគឺចំណុច4សិទ្ធិសំខាន់មកកាន់នៅបំរាមរាស់ចំណុច4ហ្នឹងគឺសិក្សានៅចំណុច2គឺអសិទ្ធិសូវរិចចំណុច5គឺនិយាយពីបំរាមរាស់អញ្ចឹងយើងសិក្សាទៅអស់គ្នាអសិទ្ធិសូវរិចអសិទ្ធិសូវរិចហាក់ពី SO4ជាសារធាតុខាប់គ្មានពណ៌ធ្ងន់ជាងទឹកពីដងហើយមានម៉ាស់មេតស្មើនឹង 1.83 ក្រាមក្នុង1សង់ទីម៉ែត្រសង់ទីម៉ែត្រគូបនេះមួយគឺអាស៊ីតសូវរិចគឺអាស៊ីតយ៉ូនិងអាស៊ីតខាប់មានលក្ខណៈគីមីផ្សេងផ្សេងគ្នាកគឺលក្ខណៈរបស់អាស៊ីតសូវរិចរាវនិយាយថាមានអំពើជាមួយលោហៈដូចជាម៉ាងចូមសង្ស័យដែកអាលុយញូមឲ្យផលជាអំបិលសុលផាតនិងអភ័យឧស្ម័នអ៊ីតូជាពិសេសកាលណាអាស៊ីតសូវរិចរាវមានប្រតិកម្មជាមួយលោហៈបានអភ័យឧស្ម័នអ៊ីតូសានដូចទៅនឹងអាស៊ីតក្លោយត្រីអាស៊ីតដែរទីអគឺប្រើសាំងសៃស្អិនប្រតិកម្មជាមួយនឹងអាស៊ីតសូវរិចនោះបានសាំងសៃសូថាតបូកនឹងអ៊ីតូអ៊ីតូសានដូចទៅនឹងអាស៊ីតក្លោយតិចដែរដោយគ្រាន់តែបានអំបិលផ្សេងគ្នាអញ្ចឹងគឺសម័យកាលនេះស្មើគ្នាហើយគឺសាំងសៃមួយគឺស្មើគ្នា spawn talk គឺអង្គទេពតកមួយអង្គទេពតកមួយដូចនេះអ៊ីតូសែនគឺអង្គទេពតកមាន2អង្គទេពតកមាន2អុកស៊ីសែន4ស្មើគ្នាទីអទី2គឺប្រតិកម្មមួយរៀងអាលុយញោមជាមួយនឹងអាស៊ីតសូវរិចគឺបានអាលុយញោមសុលផាតដូចជាអំបិលបូកនឹងស្មានអ៊ីតូអ៊ីតូសែនដោយរ៉ាឌីកាល់សុលផាតគឺមានប្រឡង2អាលុយញោមមានប្រឡង3អញ្ចឹងដើម្បីបានទៅជារូបមន្តគីមីគឺយើងត្រូវគុណប្រឡង់គ្នាឬគុណឆ្លាស់យើងនិយាយបានជារូបមន្តគីមីដល់អាលុយញោមអង្គធាតុបាតកមាន1អង្គធាតុកកមាន2នោះយើងដាក់បាន2ពាន់ធររ៉ាឌីកាល់សុលផាតគឺ SO4 អង្គធាតុកកើតមាន3នោះអង្គធាតុប្រតិកម្មយើងថែម3ដែរស្មើនឹងអ៊ីតូសែនអង្គធាតុកកើតនេះមាន2ដោយអង្គធាតុកកើតអង្គធាតុប្រតិកម្មមាន3នោះយើងថែម3ស្មើគ្នាអញ្ច
នេះជាប្រតកម្មរវាងអាស៊ីតសូបរិកមួយនឹងលោហៈចំណុចមួយទៀតគឺលក្ខណៈរបស់អាស៊ីតសូបរិករាវដែរគឺមានអំពិលជាមួយបាសឲ្យផលជាបាល់នឹងទឹកគឺគេហៅគឺប្រតកម្មរវាងអាស៊ីតសូបរិកជាមួយនឹងសូយ៉ូមអ៊ីតុកស៊ីតនឹងបានសូយ៉ូមសុលសុលផាតបូកនឹងបូកទឹកដោយសូយ៉ូមនេះគឺមានបន្លងមួយតែកាលសុលផាតនេះគឺមានបន្លង2នោះយើងគុណសន្ទុះសូយ៉ូមគឺ2ដើម្បីសេជារូបមន្ត2ទីនេះនេះខ្ញុំឆ្លងរួចមកហើយគឺស្មាហើយទី2គឺប្រតកម្មវាងអាស៊ីតសូបរិកជាមួយនឹងកាល់ស្យូមអ៊ីតុកស៊ីតនោះបានកាល់ស្យូមសូលផាតបូកនឹងទឹកកាល់ស្យូមបន្លង2រាល់កាល់សូលផាតគឺមានបន្លង2នឹងយើងមិនបាច់សេសន្ទុះទេពីដូចនេះណិចមួយទៀតគឺនិយាយអំពើជាមួយអុកស៊ីតបាសគឺអុកស៊ីតលោហៈលោហៈឲ្យផលជាកំបលនឹងទឹកតែចំណុចនេះយើងសិក្សា3 4លើកហើយជាមួយអាស៊ីតអំពើជាមួយអុកស៊ីតបាសអំពើមួយអាស៊ីតនោះគឺយើងសិក្សាតាំងមេរៀនអុកស៊ីតឧទាហរណ៍គឺអាស៊ីតសូបរិកប្រតិកម្មជាមួយនឹងទង់ដែង2អុកស៊ីតនោះយើងបានទង់ដែងសូផាតជាសូទៅចង់បូកនឹងបូកទឹកប្រតិកម្មមួយទៀតគឺប្រតិកម្មរវាងអាស៊ីតសូបរិកគឺជាមួយនឹងដែក3អុកស៊ីតអញ្ចឹងយើងបានដែក3សុលសូផាតដោយដែកបន្លង3រាយការសូផាតបន្លង2នោះយើងសេផ្លាស់ប្ដូរបន្លងគ្នាបូកនឹង3ទឹកខគឺលក្ខណៈរបស់អាស៊ីតសូបរិកខាប់នេះគឺនិយាយពីសោតប្រសិនបើក្នុងបំពង់សាពីនេះគឺបង្សាទី1គឺដាក់សូចង់អាស៊ីតរាវអាស៊ីតសូបរិករាវសូចង់ទីក្នុងបង្សាទី2គឺគេដាក់អាស៊ីតសូបរិកខាប់អញ្ចឹងគេទម្លាក់ទង់ដែងពោលដូចគ្នាអញ្ចឹងចំពោះបាតុភូតគឺគេថាពុំមានបាតុភូតអ្វីប្រែប្រួលក្នុងបង្សាទី1ទេចំណែកក្នុងបង្សាទី2គឺមានបំភាយឧស្ម័នគ្មានពណ៌មានក្លិនបានឈួរគឺជាឧស្ម័នស្ពន់ធរឌីអុកស៊ីតហើយទង់ដែងមួយផ្នែករលាយធ្វើឲ្យសូចុងមានពណ៌ខៀវហើយសូចុងពណ៌ខៀវគឺជាសូចុងរបស់ទង់ដែងសូលផាតអញ្ចឹងយើងសន្និដ្ឋានអញ្ចឹងសូចុងអាស៊ីតសូបរិកខាប់ក្តៅមានប្រតិកម្មជាមួយនឹងទង់ដែងឲ្យផលជាឧស្ម័នស្ពន់ធរឌីអុកស៊ីតហើយសូចុងទង់ដែងសូលផាតមានពណ៌ខៀវខៀវគឺខៀវខ្ចីហ្នឹងទឹកអញ្ចឹងយើងមើលទៅលើសមីការតាមប្រតិកម្ម
ឬបកកម្មវៀងចងដែងជាមួយនឹងអាស៊ីតសូលស៊ីតសូប្រិចនៅយើងត្រូវប្រើដាវអញ្ចឹងយើងបកកម្មវៀងចងដែងនឹងអាស៊ីតសូប្រិចដាវគឺយើងធ្វើបានចងដែងសុលផាតដែលជាសូលចងបូកនឹងទឹកបូកនឹងស្ពនធរឌីអុកឌីអុកស៊ីតដែលជាអ៊ុបស្មានអញ្ចឹងចងដែងនេះគឺមានប្រតិកម្មជាមួយអាស៊ីតសូប្រិចតែអាស៊ីតខាប់ក្តៅទេបាទរាវអត់មានប្រតិកម្មទេខគឺក្រៅពីលោហៈទង់ដែងអាស៊ីតសូរិចខាប់អាចមានអំពើជាមួយលោហៈដទៃទៀតច្រើនបង្កើតបានជាអំបិលសុលផាតនិងមិនបំភាយឧស្ម័នអ៊ីដ្រូសែនទេកាលណាលោហៈដែលមានប្រតិកម្មជាមួយអាស៊ីតសូរិចខាប់ជាប្រអីដើមមានប្រតិកម្មជាមួយអាស៊ីតសូរិចខាប់គឺមិនបំភាយឧស្ម័នអ៊ីដ្រូសែនទេចំណុចលេខ5គឺនិយាយពីបំរើបំរាស់ក្នុងឧស្សាហកម្មគេប្រើអាស៊ីតខ្លាំងដើម្បីផលិតជាជីគីគីមីហើយផលិតគីមីសម្រាប់បំរើបំរាស់ឲ្យទៅផ្នែកកសិកម្មនិងសារធាតុជំរះនិងថ្នាំពណ៌ហើយអាស៊ីតខ្លាំងមានសារៈសំខាន់ណាស់ក្នុងការទាញយកច្រាសដែកនិងដែកថែបនឹងអាស៊ីតខ្លាទៀតប្រើសម្រាប់រក្សាចំណីអាហារឬរក្សាអាហារយើង